តែប្រិមិត្តពួកគេជួបរថយន្តនេះកំពុងតែមកដឹកលោកខែងបណ្ដាហើយបាទឥឡូវចូលទៅការសាលាដំបូងរីកវិញហើយបាទប្រិមិត្តតែសូមតាមដានអ្នកទស្សនាគឺជាតែយើងនឹងបញ្ជាក់អំពីសាលាការសាលាដំបូងរីកវិញថាគាត់នឹងធ្វើសេចក្តីសម្រេចយ៉ាងណាចំពោះលោកខែងបណ្ដាជនបាទទឹកជាទូទៅនៅខាងមុខបាទសាលាដំបូករីភ្នំពេញបាទភ្នំពេញក៏ដោយអ្នកសាព័ត៌មានជាតិក៏យើងតែម្ដងបាទកំពុងតែរងចាំការប្រដិទ្ធយើងទឹកជាទូទៅបាទក្នុងថ្ងៃបើកសាវនាការក្នុងសំណុំរឿងរបស់លោកផៃវណ្ណៈគឺយើងបានជម្រាបប្រាប់ប្រិមិត្តទស្សនិកជននោះបាទគឺជាប់បណ្ដឹងរហូតដល់ទៅ3បណ្ដឹងឯនោះបាទទី1តែតុងទៅនឹងលោកពេជ្រស្រស់បាទប្រធានគណៈបកយុវជនកម្ពុជាបាទផ្ដាច់ទៅលើលោកផៃវណ្ណៈទី2គឺអង្គភាពប្រេកញូក៏ដូចជាវិទ្យាវិរបស់សម្ដេចតេជោហ៊ុនសែនគឺលោកគីតិចផងដែរបាទយើងមិនប៉ុនដឹងថាតឡាការសាលាដំបងរីភ្នំពេញហ្នឹងធ្វើការសេចក្តីសម្រេចថាឲ្យលោកផៃវណ្ណៈហ្នឹងជាប់ពន្ធនាគារឬយ៉ាងណាយូរទេបាទយើងមិនប៉ុនដឹងបាទនៅឡើយទេបន្តិចទៀតយើងនឹងបញ្ជាក់ប្រាប់
ជូនដល់ប្រិមិត្តទស្សនិកជនបាទបាទក៏ដូចជាលោកពេជ្រស្រស់
ដែលជាប្រធាននៃគណៈបកយុវជនកម្ពុជាហើយក៏ជាសមាជិកឧត្តមក្រុមប្រឹក្សាបាទពិគ្រោះនឹងផ្ដាល់យោបល់ផងដែរបាទប្រិមិត្តឥឡូវនេះយើងឃើញថាសាលាដំបូងរាជភ្នំពេញបានបញ្ចប់នឹងការសាកសួរហើយក៏ប៉ុន្តែយើងមិនទាន់ដឹងថាលោកផៃវណ្ណៈបាទរងចាំក្នុងការឃុំខ្លួនបណ្ដោះអាសន្នសិនឬមួយក៏នឹងធ្វើសេចក្តីសម្រេចបែបណានោះទេបាទប្រិមិត្តយើងមិនទាន់ដឹងឡើយទេបាទឥឡូវនេះយើងកំពុងតែធ្វើការថតផ្សាយផ្ទាល់ដើម្បីចែករំលែកទៅដល់ប្រិមិត្តទស្សនិកជនរបស់យើងបាទប្រិមិត្តទស្សនិកជនឥឡូវនេះបាទលោកផែងវណ្ណៈបានដាក់ចូលទៅក្នុងរថយន្តហើយក៏ប៉ុន្តែយើងអត់ទាន់ដឹងថានឹងបញ្ជូនទៅណាទេបាទប្រិមិត្តបាទគឺយើងមិនទាន់ដឹងឡើយបាទប្រិមិត្តឥឡូវនេះអ្នកសារព័ត៌មានទាំងអស់កំពុងតែធ្វើការថតបាទទីនេះហើយក៏ចង់ដឹងដែរថាតឡាការសាលាដំបងរាជភ្នំពេញនឹងធ្វើសេចក្តីសម្រេចបាក់ភូមិខ្លួនលោកផែងវណ្ណៈឬមួយក៏នឹងធ្វើសេចក្តីសម្រេចបែបណានោះទេបើយើងអត់ទាន់ទទួលព័ត៌មានលម្អិតពីភាគីខាងតឡាការសាលាដំបងរាជភ្នំពេញនោះទេបាទប្រិមិត្តទួលនៅព័ត៌មានមួយមួយនេះបន្តិចហើយថាតឡាការនឹងមិនទាន់បានធ្វើចេញសម្រាប់ដល់ហើយទេបាទហើយឥឡូវនេះក៏កំពុងតែបញ្ជូនបាទលោកផៃវណ្ណៈបាទទៅបាទកងរាជអាវុធហត្ថបាទផ្ទៃប្រទេសវិញហើយបាទប្រិមិត្តអរគុណច្រើនសម្រាប់ប្រិមិត្តទូរទស្សន៍ជនដែលតែងតែតាមដានការផ្សាយផ្ទាល់របស់ KH Online បាទគណៈពេលនេះខ្ញុំបាទលោកប៊ុនធឿនបាទរួមជួយនឹងក្រុមការងារបាទសូមអរគុណការជួយលាបាទសូមអរគុណ